ជ្រូកចង្ហើមចូលចង្ហើមគូចិញ្ចអូយអើម្ដាយឡែចូលបង្ហើមគូចិញ្ចអាចចេញទាន់ពេលវេលាអីគេស្ដាប់តាមើលតែមានមើលដល់បានយូរនេះគេសោកវត្តចេញញ៉ាំគូគេឲ្យជាតិគូចិញ្ចអាចគូតអេអំពើអីនំចុំយ៉ាងណាហ៎យកគេបាញ់រំលាប់មេរោគនេះកាប់មេរោគអីអាចមិនងាត់យើងទេម៉ែអញបោះអាសើទៅហុងទៅហើមចូលទៅហើមចេញទេអញ្ចឹងមើលសិនខ្ញុំមើលនៅក្បែរនោះដល់ហើមចូលទៅពូលអត់ចង់ពូលគាត់ទៅហ៎ប្លែកទៀតហើមផ្ទះលេខ2ប៉ះពេលបាញ់ថ្នាំមែនមកបាញ់ចំពេលគេកំពុងហាត់ប្រានសប្តាហ៍នេះសើចសើចសប្បាយទៀតហើយជាមួយកម្មវិធីផ្ទះលេខ1ផ្ទះលេខ2ថ្មីដែរអូនសុខសប្បាយឯងបាទមិនដែរបងប្រហែលជាងឺបានមុខហ្នឹងហើយបងទៅសោះ2ហ្នឹងហើយអូតាស៊ីថែមបានទៀតហើយអត់ទេនៅនឹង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 7ដាប់ជាងឺហ្នឹងនឹងពេញខ្លួនឥឡូវចង់បើកកុំស៊ីប្រចាំជាងឺបងអើខ្ញុំមកពីចង្ងាយបងហើយខ្ញុំមកសួររកលោកអ៊ំក្រូចចាក្រូចចាលោកគាត់អើលោកគាត់ក៏ខកដៅចូលមិនប្រហែលបដោយអញថានឹងហើយលោកលោកគូស្គាល់ហើយណាបងនេះចាមែននេះលោកពូតកោសុតអូតកោគេហ្នឹងកើហើយខ្ញុំមកនេះសួរលោកអ៊ំក្រូចដែលសាខ្ញុំឥឡូវអត់មានលទ្ធភាពចិញ្ចឹមកូនទេអីយ៉ាធ្វើចឹងបានទៀតតែក្រូចចាំមើលតើពិតដូចពាក្យបងស្រីដែលគាត់និយាយដែរឬទេតកោចឯងហ្នឹងសាហាវម៉េចហើយតើក្រូចមិនមានតែប្រពន្ធម៉ែអាគ្រឹងហ្នឹងទេណាមានប្រពន្ធក្មេងមួយទៀតកូនមួយអាយុប្រហែលជាខ្ទង់3ឆ្នាំតើក្រូចណាគាត់នៅមានកូនតើក្រូចអស់សន្ទុះហើយប្រពន្ធហៅស្រីយល់សក់ពីណាមកជុំឃើញតបភ្នែកចង់ដឹងច្បាស់ថារឿងនេះទៅជាយ៉ាងណាសូមនឹងចាំទស្សនានាចុងសប្តាហ៍នេះខ្សែជួយទស្សនារៀងរាល់ថ្ងៃអាទិត្យវេលាម៉ោង12ថ្ងៃត្រង់ដល់ម៉ោង1រសៀលខ្សែជួយទស្សនាឡើងវិញរៀងរាល់ថ្ងៃសៅរ៍វេលាម៉ោង2ដល់ម៉ោង3រសៀលតាមរយៈចុងទូរទស្សន៍ PNN តែមួយគត់តែលេខ1តែលេខ2នាំមកជូនដោយអញ្ជើវាយផ្សំពីអង្គរបាត់ដំបងដល់លបិលបាញជាទីមោទនៈរបស់ខ្មែរយើងទឹកដោះគោស្រស់ Indomil ផលិតឡើងជាមួយបច្ចេកវិទ្យា NutriKeep រ៉ូឌីរ៉ូឌីមិនថែមរសជាតិស្អាតក្លិនឈ្ងុយឆ្ងាញ់រ៉ូឌីរ៉ូឌីរសជាតិដិតក្រាស់ធ្ងន់ប្លែកគេ ABC ស្រាប៊ីស្តោតលេខ1របស់កម្ពុជាពុត្រកូនខៅសញ្ញាក្រាំងគុំឱកាសឈ្នះម៉ូតូវានៅរង្វាន់ផ្សេងៗទៀតសរុបទាំងជាង630លានរៀល